េត្តបន្ទាយមានជ័យបានចាប់ផ្ដើមបន្តរៀបចំក្រុមការងារគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍ដើម្បីបន្តការគ្រប់គ្រងជនបរទេសក្រោយពីបានជំរឿនកាលពីឆ្នាំ2014កន្លងទៅនៅព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2015នេះនៅស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានបើកកិច្ចប្រជុំផ្សព្វផ្សាយសមាជិកគណៈកម្មការជំរឿននិងការរៀបចំក្រុមការងារចម្រោះចោះអនុវត្តការងារគ្រប់គ្រងជនបរទេសអន្តោប្រវេសន៍ដោយមានការចូលរួមពីលោកឧត្តមសេនីយ៍ឯកខុនសម្បូអគ្គរងអន្តោប្រវេសន៍និងលោកអាត់ខែមស្នងការនគរបាលខេត្តព្រមទាំងអាជ្ញាធរស្រុកឃុំជាច្រើនរូបទៀតលោកឧត្តមសេនីយ៍ត្រីអាត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថានគរបាលទូទាំងខេត្តត្រូវរក្សាគ្រប់គ្រងបញ្ហាសន្តិសុខសណ្តាប់ធ្នាប់ធ្វើឲ្យបាត់ល្មើសថយចុះដែលឡែកបញ្ហាជនបរទេសមានប្រមាណ204គ្រួសារដែលជំរឿនព្រមទាំងបានធ្វើការផាកពិន័យលើជនបរទេសដែលមិនគោរពច្បាប់ការងារចំនួន17នាក់និងរកឃើញឯកសាររដ្ឋបាលជាច្រើនដែលជនបរទេសប្រើប្រាស់ខុសច្បាប់ក្នុងឱកាសនោះក៏មានការប្រកាសសមាជិកក្រុមការងារគ្រប់គ្រងជនបរទេសដែលមានអភិបាលអភិបាលរងខេត្តស្នងការរងប្រធានការិយាល័យអន្តោប្រវេសន៍លោកឧត្តមសេនីយ៍ឯកខុនសម្បូអគ្គរងនៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍បានមានប្រសាសន៍បន្ថែមថាជនបរទេសដែលអាចទទួលបានសញ្ជាតិលុះត្រាតែអនុវត្តទៅតាមច្បាប់រាជរដ្ឋាភិបាលស្នើទៅព្រះមហាក្សត្រទើបទទួលបានសញ្ជាតិខ្មែរ